បងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាទាំងញាតិញោមនៅក្នុងប្រទេសក្រៅប្រទេសទាំងញាតិញោមញាតិពធัวទាំងអស់គ្នាផងដែរដែលធ្លាប់ស្ដាប់ពធัวខ្ញុំកណាអាត្មាភិបទាំងអស់គ្នាផងនោះញាតិញោមថ្ងៃហើយថ្ងៃនេះអាត្មាឡាយនៅក្នុងផេកហេញាតិញោមដែលចូលមើលគឺជួយចុចចុចឡាច់និងចុចแชร์ផេកអាត្មាមួយផងព្រោះអីផេកអាត្មាហ្នឹងអ្នកដែលឡាច់ follow ហ្នឹងទើបតែបាន600ជាងទេហ្នឹងហើយអញ្ចឹងញាតិញោមដែលចូលមើលកុំភ្លេចជួយចុចឡាច់និងចុចแชร์ផេកអាត្មាម្នាក់មួយផងហើយថ្ងៃនេះអាត្មាមានរឿងខ្លះចង់និយាយទៅកាន់ណាបរិស័ទយើងទាំងអស់គ្នាដែលតាកតងទៅនឹងរឿងលោកណារឿងមួយក៏ប្រសងលោកចូលហាងចូលអីអញ្ចឹងណាហ្នឹងហើយពោះពេលដែលលោកឬក៏ប្រសងចូលហាងទំនើបទំនើបចូលហាងអីល្បីអញ្ចឹងមានការរិះគន់មានការនិន្ទាពីប្រសងអញ្ចឹងហើយសំបីតែអាត្មាមកនេះមកនៅក្នុងអាជីពម៉ងនេះនៅមកឆានកខ្វេទេមកស្តាប័តនេះក៏មានបុគ្គលមួយចំនួនលួចថតដែរហើយក៏ប៉ុន្តែអាត្មាមិនដឹងថាគាត់ថតទៅហ្នឹងគាត់យករូបអាត្មាហ្នឹងទៅផុសឬក៏ទៅកាត់តអីផ្សេងអាត្មាក៏អត់ដឹងដែរនឹងក៏ប៉ុន្តែសំខាន់ពេលដែលអាត្មាមកគឺមកឆានកខ្វេនេះហ្នឹងហើយព្រោះគោបំណងដែលយើងមកគឺយើងមកឆានកខ្វេហ្នឹងហើយឆានកខ្វេហើយសម្រាប់ញាតិញោមឬក៏បុគ្គលដទៃដែលគេគិតឬមួយក៏គេមើលយើងនៅក្នុងផ្លូវមិនល្អអាហ្នឹងសម្រាប់រឿងបាបបុណ្យរបស់គេតែជាអ្នកធ្វើអ្នកប្រព្រឹត្តនឹងឯងហ្នឹងហើយសំខាន់យើងមកគឺមកនៅក្នុងផ្លូវល្អនៃល្អដូចអាត្មាថាមកឆានកខ្វេអញ្ចឹងណាហ្នឹងហើយពួកអីថ្ងៃនេះជាថ្ងៃចុងសប្តាហ៍ផងហើយអាត្មាចង់លំហែអារម្មណ៍លំហែកាយបន្តិចពួកអីនៅតែកន្លែងពេកទៅវាស្មុគស្មាញហ្នឹងហើយហើយតាក់តងនឹងចំណុចដែលប្រសងត្រូវចូលហាងចូលអីនេះផងដែរអាត្មាមិនមែនថាកាន់ជើងណាអង្គណាឬក៏ប្រអាប់អង្គណាអង្គណីទេតាមពិតប្រសិនបើយើងគិតនៅក្នុងវិន័យក្នុងអីដូចជាមិនទៅជាមានទោសមានអីទេនឹងរឿងប្រសងរឿងអីចូលកន្លែងឆានកខ្វេក្នុងហាងក្នុងអីទំនើបហ្នឹងគ្មានក្នុងវិន័យក្នុងអីលោកដូចជាមិនបានបញ្ជាក់ទេក៏ប៉ុន្តែលោកគាត់នៅបញ្ជាក់ថាកុំឲ្យអ្នកបុះចូលប្រសាហ្នឹងនៅក្នុងវិន័យដែលព្រះអង្គមិនដែលព្រះអង្គមិនឲ្យអ្នកបុះចូលកន្លែងដែលមិនគូចូលហ្នឹងដូចជាមានថ្មផ្លិចដែរហើយដូចជាបងមិន6កន្លែង8កន្លែងហ្នឹងហើយថ្មចាំត្រុសទេទី1គឺព្រះអង្គបញ្ញត្តិមិនឲ្យអ្នកបុះចូលហ្នឹងគឺទី1គឺទៀមស្រាហ្នឹងហើយទៀមស្រាហើយទី2ហ្នឹងគឺប្រទេសស្រីបេសាចាប្រទេសស្រីបេសាចាហ្នឹងគឺកន្លែងស្រីខូចកន្លែងគេរកស៊ីផ្លូវភេទអីហ្នឹងហ្នឹងទី2ហើយទី3នោះគឺប្រទេសកមុំចាស់ហ្នឹងហើយប្រទេសកម្ពុជាហើយទីមួយទៀតនោះគឺកន្លែងដែលយើងលក់សាស្ត្រាវុធហ្នឹងហើយកន្លែងយើងលក់សាស្ត្រាវុធលក់គ្រឿងអាវុធសម្រាប់
ជីវិតមនុស្សហ្នឹងណានឹងហើយមួយទៀតហ្នឹងគឺកន្លែងទីផ្សារហើយទីផ្សារនេះផងដែរគឺបានតែលោកមិនឲ្យចូលគឺលោកសំដៅទៅលើកន្លែងទីផ្សារណាដែលលក់គ្រឿងសាច់ណាលក់គ្រឿងសាច់មានអឺដូចជាត្រីដូចជាមួនទាអីអាសត្វមានជីវិតអញ្ចឹងទេបានជាលោកបញ្ញត្តិថាមិនឲ្យចូលផ្សារហ្នឹងហ្នឹងហើយចូលកន្លែងផ្សារកន្លែងអីហ្នឹងក៏ប៉ុន្តែដូចជារឿងហាងអីប៊ូហ្វេឬក៏ហាងអីទំនើបអីលោកចូលឆានចង្ហាន់ចូលឆានកាខ្វេអីអាហ្នឹងវាអត់មានទៅខុសវិន័យអីទេញាតិញោមអត់មានខុសវិន័យអីទេប៉ិនគន់ថាបើយើងនិយាយថាសមឬមួយមិនសមអាហ្នឹងបានវាត្រឹមត្រូវហ្នឹងហើយប៉ុន្តែបើរឿងវិន័យរឿងអីវាអត់មានទៅទោះខុសអីហ្នឹងទេហ្នឹងណាដែលណាព្រះអង្គបញ្ញត្តិថាមិនឲ្យអ្នកប៊ូត្រូវចូលកន្លែងប្រមាណកន្លែងហ្នឹងថ្មផ្លិចទៅបង6កន្លែង8កន្លែងផ្លិចទៅគនចាំត្រុសថាណាកន្លែងទីមស្រាកន្លែងប្រទេសស្រីបេសជាចាកន្លែងប្រទេសស្រីកមុំចាស់កន្លែងលក់គ្រឿងសាស្ត្រាវុធនិងកន្លែងទីផ្សារហ្នឹងហើយចាំខ្លះៗទេហើយប្រហែលចំណុចទៀតហ្នឹងផ្លេចហើយហ្នឹងហើយពួកអីកន្លងមកមានបរិស័ទយើងគួតចេះតែវាយប្រហារហ្នឹងហើយវាយប្រហារចំពោះប្រសងអីចឹងណាហ្នឹងហើយពេលដែលប្រសងចូលហាងឬក៏ចូលកន្លែងណាទំនើបអីចឹងគាត់ចេះតែថតរូបថតអីយកទៅផុសឲ្យគាត់និយាយហ្នឹងហើយគាត់និយាយថាលោកណាបរិស័ទខំប្រគេនលុយប្រគេនបច្ច័យអីចឹងទៅយកទៅចូលហាងចូលអីណាយនៃដូចឯងប្រសាអីចឹងហ្នឹងតែគាត់ត្រូវនេះគុណអញ្ចឹងណាតាមពិតបើសិនជាញាតិញោមយល់ពាក្យថាបនញាតិញោមមិនអាចគិតពីចំណុចអវិជ្ជមានអញ្ចឹងទេហ្នឹងហើយពោះកាលណាយើងប្រគេនចង្ហាន់លោកក៏ដោយណាប្រគេនជាបច្ច័យលោកក៏ដោយគឺយើងប្រគេននេះគឺយើងប្រគេនដោយបរិសុទ្ធដោយចិត្តជ្រះថ្លាដោយមិនមានការជាប់ជំពាក់ក៏ប៉ុន្តែបើសិនណាបើយើងប្រគេនលុយលោក100,000ប្រគេនលុយប្រសង100,000ប្រគេនលុយលោក1,000,000 2,000,000អីចឹងយើងប្រគេនលោកហើយយើងចេះតែចាំមើលថាងចាំមើលលោកយកលុយអាញ់ទៅធ្វើអីលោកយកបច្ច័យអាញ់ទៅធ្វើអីកាលណាបើយើងធ្វើទានប្រភេទហ្នឹងព្រះសម្មាសម្ពុទ្ធលោកឲ្យឈ្មោះថាទានរបស់យើងហ្នឹងគឺមិនបរិសុទ្ធទេហ្នឹងហើយទានរបស់យើងអត់បរិសុទ្ធទេគឺទានរបស់យើងហ្នឹងគេហៅថាទាសទានហ្នឹងហើយទានថោកទាបទានឲ្យធ្វើឲ្យយើងមានការជាប់ជំពាក់នៅក្នុងទានហ្នឹងក៏ប៉ុន្តែសម្រាប់ញាតិញោមបរិស័ទដែលគាត់យល់នៅក្នុងធัวដែលគាត់សិក្សារៀនសូត្រនៅព្រះធัวវិន័យត្រៃសិក្ខារបស់ព្រះពុទ្ធហ្នឹងកាលណាបើយើងធ្វើបុណ្យអត់យើងអត់មានការជាប់ជំពាក់អញ្ចឹងទេណាទោះបីយើងប្រគេនបច្ច័យប្រគេនអីលោកណាតិចក្តីច្រើនក្តីលោកយកទៅប្រើប្រាស់នឹងវាជារឿងរបស់លោកទេហ្នឹងហើយប៉ុន្តែសម្រាប់យើងដែលជាអ្នកប្រគេនអ្នកធ្វើបុណ្យនឹងឈ្មោះថាយើងជាអ្នកបានបុណ្យហើយណាអានឹងត្រង់ចំណុចដែលបុណ្យណាព្រោះព្រះអង្គលោកសំដែងនៅក្នុងពគាថាមួយព្រះអង្គសំដែងថាចេតនាហាងភីកវេបញ្ញាវទាមិនោះហ្នឹងហើយថាមនិលវិខោទាំងឡាយតថាគតឲ្យឈ្មោះថាទូបុណ្យទូកុសលហ្នឹងគឺស្ថិតនៅក្នុងចិត្តក្នុងចេតនាហ្នឹងទេហ្នឹងហើយអញ្ចឹងរឿងប្រសងរឿងអីចូលហាងចូលអីទំនើបអីញាតិញោមចេះតែរិះគន់នេះអីអញ្ចឹងគិតថាប្រសងមិនត្រូវវិន័យប្រសងមិនគោរពប្រតិបត្តិវិន័យពុទ្ធត្រឹមត្រូវតាមពិតបើយើងនិយាយឲ្យដល់ទៅវាមិនទទួលខុសអីនោះទេញាតិញោមរឿងប្រសងចូលហាងចូលអីហ្នឹងប៉ុន្តែគាត់ថាវាសមឬក៏មិនសមប៉ុណ្ណឹងឯងឧទាហរណ៍ថាឥឡូវនៅក្នុងហាងហ្នឹងមានកន្លែងគេផឹកស៊ីផឹកអីចឹងទៅអាហ្នឹងបានតែយើងមិនគួរចូល
ហ្នឹងហើយក៏បណ្ដែតដូចជាជីបម៉ង់ដូចជាប៊ូហ្វេដូចជាខ້ອຍអីកន្លែងប្រសងដែលយើងត្រូវទៅឆាន់កាហ្វេឆាន់អីធម្មតានឹងអត់មានទៅទោះខុសអីទេញាតិញោមហ្នឹងហើយបើយើងទៅឆាន់កាហ្វេអញ្ចឹងយើងមកទិញកាហ្វេទិញអីឆាន់ធម្មតាដូចជាអត់មានទៅប៉ះពាល់អីទេក៏ប៉ុន្តែមានបរិស័ទមួយចំនួនដែលគាត់មិនទាន់យល់ពីប៉ុនហ្នឹងគឺគាត់ប្រកាន់អញ្ចឹងនឹងគាត់ថាខ្ញុំព្រះអង្គខ្ញុំកណាខំធ្វើប៉ុនខ្ញុំព្រះអង្គខំប្រគេនបច្ច័យ4ប្រគេនអីលោកលុយមកកណោលោកយកទៅចូលហាងយកទៅចាយវាយឯណាណៃអាតាមប៉ិនអារឿងហ្នឹងវាអត់មានតាក់តងទៅលើញាតិញោមទេនឹងពោះអាត្មាធ្លាប់បានបញ្ជាក់បានប្រាប់ញាតិញោមឲ្យថាពេលដែលយើងធ្វើប៉ុនគឺឲ្យលះឲ្យដាច់នៅក្នុងអាចិតកំណាញ់របស់យើងដែលលោកឲ្យឈ្មោះថាមច្ឆរិយៈហ្នឹងហើយមួយទៀតមិនឲ្យយើងជាប់ចំពាក់នៅក្នុងទៀនហ្នឹងឧទាហរណ៍ថាញាតិញោមខ្លះប្រគេនចង្ហាន់លោកអីចឹងប្រគេនបាយលោកអីចឹងទៅចាំទៅលួចមើលលោកតាលោកឆាន់បាយអញអត់ឆាន់ម្ហូបអញអត់ហ្នឹងឯងគួរឲ្យចាំមើលដល់ពេលលោកមិនឆាន់លោកមិនណាលោកមិនឆាន់ម្ហូបមិនឆាន់បាយអញចាប់ផ្ដើមអន់ចាត់អូលោកស្អប់អញលោកឲ្យអញយកអញបានប៉ុនអាហ្នឹងចាត់របស់យើងអ្នកគិតអញ្ចឹងតាមប៉ុនមិនមែនចឹងឯងហ្នឹងហើយតាក់តងរឿងប្រសងរឿងអីដែលប្រគេនញាតិញោមប្រគេនបច្ច័យប្រគេនអីជាដើមហ្នឹងដែលវរណាជាបច្ច័យ4ហើយប្រសងយកទៅប្រើប្រាស់អាហ្នឹងវាជារឿងរបស់សង្ឃទេសម្រាប់ញាតិញោមដែលជាអ្នកធ្វើសម្រាប់ដែលញាតិញោមដែលជាអ្នកប្រគេននោះឈ្មោះថាយើងបានប៉ុនហើយអញ្ចឹងលោកមិនឲ្យយើងមានការជាប់ចំពាក់ហ្នឹងទេអញ្ចឹងបានព្រះមានពភៈព្រះអង្គចាត់ថាទៀនមាន3នោះហ្នឹងហើយមានទៀសទៀនណាសម័យយទៀននិងបាអាសម័យយទៀននិងសហយទៀនហ្នឹងហើយណាមានទៀសទៀនសហយទៀននិងសម័យយទៀនហ្នឹងហើយទៀសទៀនហ្នឹងគឺទៀនថោកទៀបដែលយើងធ្វើទៀនអ្វីហើយយើងចង់បានផលប្រយោជន៍ពីទៀនដែលយើងឲ្យឧទាហរណ៍ថាយើងជួយគេយើងដាក់ទៀនឲ្យគេអញ្ចឹងទៅក៏ប៉ុន្តែយើងគិតថាខំធ្វើទៀនខំជួយមនុស្សគិតចង់បានផលប្រយោជន៍ពីបុគ្គលនឹងវិញអាហ្នឹងលោកឲ្យឈ្មោះថាទៀសទៀនដែលយើងធ្វើចង់បានផលប្រយោជន៍វិញហ្នឹងហើយសហយទានគឺយើងឲ្យដោយចិត្តស្មោះហ្នឹងហើយដោយចិត្តស្មោះដោយមិនមានការជាប់ចំពាក់ហើយសម័យយទានហ្នឹងគឺការធ្វើទៀនសម្រាប់តែព្រះអរិយបុគ្គលទេហ្នឹងហើយដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងដែលព្រះអង្គយន្តយកកំណើតកើតជាពោធិសត្វនោះហ៊ានលះបង់ប្រពន្ធហ៊ានលះបង់កូនអីធ្វើជាទៀននោះអញ្ចឹងមានតែព្រះអរិយបុគ្គលដែលមានទៀនប្រភេទហ្នឹងហ្នឹងហើយអញ្ចឹងប៉ណ្ណឹងចោះញាតិញោមពួកអីអាត្មាអត់មានអីនិយាយវែងឆ្ងាយច្រើននេះគាត់នៅចង់ផ្ដាំផ្ញើទៅបរិស័ទញាតិញោមប្រុសស្រីយើងប៉ណ្ណឹងថាកុំឲ្យមានការយល់ច្រឡំពួកអីតែពេលដែលអាត្មាមកចូលហាងចូលអីកន្លែងហ្នឹងមានតានឹងមានគេថតមានគេអីគេសម្លឹងលើក្រោមអីដែរតាហ្នឹងហើយគេថតគេអីអញ្ចឹងទៅគេប៉ុន្តែហ្នឹងថាគេគិតមិនអីមិនអាចដឹងឯងប៉ុន្តែគាត់ថាចង់ប្រាប់ញាតិញោមប៉ុណ្ណឹងថារឿងប្រសងចូលហាងរឿងប្រសងណាទិញនេះទិញនោះវាជារឿងរបស់លោកគេហ្នឹងហើយហើយញាតិញោមដែលជាអ្នកមានសទ្ធាជ្រះថ្លាប្រគេនបច្ច័យប្រគេនអីហើយយើងគិតថាអូអញខំប្រគេនលុយលោកខំប្រគេនបច្ច័យលោកបណ្ណាបច្ច័យ4ឥឡូវនោះលោកនោះយកទៅចូលហាងប៊ូហ្វេយកទៅហាងឯណាណៃទំនើបទំនើបកាលណាបើយើងគិតអញ្ចឹងអត់បានប៉ុនទេហ្នឹងហើយអាហ្នឹងតែអាត្មាបានបកវាខាងដើមមិញថាគេហៅថាទៀនថោកទៀបហ្នឹងហើយថាទៀសទៀនណាហ្នឹងហើយទៀនដែលយើងធ្វើឲ្យមានការជាប់ចំពាក់
ហ្នឹងហើយអញ្ចឹងបើសិនណាបើញាតិញោមបរិស័ទយើងដែលអ្នកយល់ធួធ្លាប់សិក្សារៀនសូត្រធួអាវិន័យអីហ្នឹងដឹងហើយថាបុណ្យគឺស្ថិតនៅក្នុងចិត្តរបស់យើងទេហើយបាបក៏ស្ថិតនៅក្នុងចិត្តរបស់យើងដែរអញ្ចឹងបានមានតាមរយៈការមុននោះរឿងប្រសងរឿងអីលោកខ្លែងខ្លាយខ្លែងអីបិណ្ឌបាតបិណ្ឌអីចឹងទៅមានគេរិះគន់នេះអីចឹងណាហ្នឹងហើយញាតិញោមមកទៅថាខ្ញុំខំដាក់បាតបច្ច័យរាល់តែថ្ងៃហើយមិនដឹងថាលោកខ្លែងខ្លាយណាអញ្ចឹងលោកខ្លែងខ្លាយមកបិណ្ឌបាតបិណ្ឌអីតែខ្ញុំរងថ្ងៃអញ្ចឹងខ្ញុំដាក់បាតដាក់អីប្រសងហ្នឹងអញ្ចឹងអត់បានបន់ទេអញ្ចឹងបើលោកខ្លែងខ្លាយញាតិញោមខ្លះគិតអញ្ចឹងព្រះអង្គសម្ដែងថារឿងការដាក់ទានរឿងការធ្វើបុណ្យនេះមិនមែនសំដៅតែទល់តែប្រសងឬមួយក៏អ្នកណាអ្នកណីនោះទេព្រះអង្គសម្ដែងថាបុគ្គលដែលយើងគូធ្វើទានជាមួយនឹងគឺមនុស្សគ្រប់ប្រភេទមនុស្សណាមានអ្នកមានសិលមានស្មោមជាចោមានអ្នកសុំទានអីចឹងទៅក៏ប៉ុន្តែអត្តភាពនៃបុណ្យដែលយើងបានបំពេញយើងបានឲ្យនឹងគឺបានផលខុសគ្នាហ្នឹងហើយយើងធ្វើបុណ្យធ្វើទានជាមួយព្រះសង្ឃជាមួយអ្នកមានសិលហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុណ្យហ្នឹងគឺបានច្រើនណាបានច្រើនជាអនេកបកាអីចឹងទៅដែលមិនអាចរួមនឹងកិរិយាបានក៏ប៉ុន្តែដូចជាយើងធ្វើបុណ្យជាមួយជនអនាថាក្មេងកំព្រាអីហ្នឹងក៏បានបុណ្យបានកុសលដែរក៏ប៉ុន្តែបុណ្យហ្នឹងចាត់ទៅតាមអត្តភាពអ្នកដែលទទួលនោះហ្នឹងហើយនឹងអ្នកដែលទទួលក្មេងដូចជាក្មេងអនាថាដូចជាអ្នកសុំទានអីហ្នឹងគឺចាត់ទៅតាមអត្តភាពអញ្ចឹងឯងសំបីជាមួយយើងដាក់ទៀនដាក់បាយនំចំណីឲ្យសត្វស៊ីក៏បានបន់ដែរហ្នឹងហើយបានបន់ដូចគ្នាប៉ុន្តែថាបន់ហ្នឹងយើងគិតទៅតាមអត្តភាពបើនិយាយឲ្យស្រួលស្ដាប់ទៅដូចយើងគិតជាភាគរយអញ្ចឹងណាហ្នឹងហើយធ្វើបន់ជាមួយប្រសងជាមួយអ្នកមានសិលមានប្រសងមានភិក្ខុសាមណេរមានលោកយាយលោកតាបានសក់បានសិកាសាល5សាល8អីចឹងទៅអានឹងបានបុណ្យ 100% អីចឹងទៅអានឹងបើយើងគិតជាភាគរយឲ្យស្រួលយល់ណាហើយក៏បន្តែបើយើងធ្វើបុណ្យណាជាមួយណាបកគលទ្រុសិលក្មេងសុំទានជនណាថាអីចឹងបានបុណ្យ 50% អីចឹងទៅអានឹងបើយើងនិយាយឲ្យស្រួលស្ដាប់តែមកណាញាតិញោមហ្នឹងហើយក៏បន្តែនៅក្នុងផ្លូវពធូព្រះអង្គសម្ដែងថាអត់មានគិតភាគរយភាគអីដោយកណិតវិជ្ជាដោយអីទេគឺគិតទៅតាមអត្តភាពហ្នឹងហើយអត្តភាពហ្នឹងគឺគិតទៅលើភេទណាភេទបុគ្គលណាដែលជាអ្នកមានណាគុណធម៌ឬក៏សីលធម៌ដែលយើងឲ្យឈ្មោះថាណាជាអ្នកប្រតិបត្តិនៅធម៌វិន័យជាមនុស្សល្អដែលយើងតែងតែហៅនោះណាហ្នឹងហើយអញ្ចឹងបានញាតិញោមខ្លះថាធ្វើបុណ្យធ្វើទានទៅជាមួយលោកមានវិន័យលោកអត់វិន័យធ្វើអត់បានបុណ្យទេអាហ្នឹងគឺតែជាការយល់ខុសតាហ្នឹងហើយហើយរឿងបញ្ហាអញ្ចឹងអ្នកដែលនិយាយហ្នឹងគឺភាគច្រើនគឺមិនសូវនិយាយទល់មុខអាត្មាទេហ្នឹងហើយរឿងថាអញ្ចេះចុះអីហ្នឹងច្រើនអញ្ចេះពីក្រោយខ្នងអញ្ចឹងបានអាត្មាដឹងថាពេលខ្លះយើងមិនទាន់បានសិក្សារៀនសូត្រពីធម៌វិន័យត្រៃសិក្ខារបស់ពុទ្ធនឹងគ្រប់គ្រាន់ទេធម៌ព្រះអង្គច្រើនណាស់ញាតិញោម84,000បុណ្យបឋមខណ្ឌណាហ្នឹងហើយអញ្ចឹងច្រើនណាស់គ្មានបណ្ណាអាចរៀនអស់ទេអញ្ចឹងយើងកុំប្រកាន់ថាអូណាយើងរៀនចេះចប់បន្តិចទីអីអស់អត់ទេហ្នឹងហើយរៀនមិនចប់ទេធម៌ពុទ្ធនោះច្រើនណាស់ហ្នឹងហើយណាអញ្ចឹងថ្ងៃហ្នឹងអានខមមិនមួយសិនសាធុលោកប្អូនមកវិញទិញផ្ញើមួយកែវផងណាអត់អីទេទៀតណាចាំផ្ញើមួយកែវណាព្រះអង្គគង់ចាន់គឿនណាអីព្រះអង្គគង់ចាន់គឿនគង់នៅវត្តណាដែរទៀតណាគង់នៅវត្តណាដែរទៀតណានៅរាជជនបទសរិទ្ធ
ធីសុរិយាអាឡុងស្រីមិញកណាសាធុសាធុពិតជាត្រូវណាស់លោកម្ចាស់ប្រហែលហ្នឹងហើយអត់អាអត់ហ៊ានទទួលថាអាត្មានិយាយទៅហ្នឹងវាត្រូវណាស់ទេញោមបណ្ណគុណថាជាគោលសម្រាប់ញាតញោមណាពុទ្ធសាសនិកជនយើងយកទៅពិចារណាប៉ុណ្ណឹងឯងព្រោះរឿងកន្លងមកមានការរិះគន់មានការវាយប្រហាររឿងប្រសងនឹងច្រើនអញ្ចឹងណាដោយអាត្មានិយាយអញ្ចឹងថាពេលដែលលោកពេលដែលអីមកចូលចេះចុះអីចឹងទៅគាត់ថាស្ដាយលុយហ្នឹងខំប្រគេនលុយប្រគេនកាក់អីទៅដេកគុណមកកណ្ដោះឥឡូវយកលុយយកកាក់ឯងមកចូលហាងចូលអីណាណៃតាមប៉ុន្តែហ្នឹងវាសិតជាការកិតយល់ខុសរបស់ញាតញោមហ្នឹងអ្នកដែលគេយល់បន់អ្នកដែលគេយល់ធัวប៉ិនប្រកាន់ទៅគេមិនកិតអញ្ចឹងទេហ្នឹងហើយហ្នឹងគឺសម្រាប់បុគ្គលមួយចំនួនតូចដែលគាត់អត់ទាន់យល់ពីធัวពីបន់ពីកសល់ហ្នឹងឯងហើយដោយអាត្មាបាននិយាយពីខាងដើមអញ្ចឹងសំបីតែអាត្មាមកណាមកចូលហ្នឹងក៏មានគេសម្លឹងគេមើលហើយគេថតគេអីដែរប៉ុន្តែអាត្មាមិនទៅចាប់អារម្មណ៍អីទេហ្នឹងហើយអត់ខ្វល់អីផងសំខាន់យើងមកឆានកាខ្វេដឹងថាមកឆានកាខ្វេអញ្ចឹងទៅឆានកាខ្វេរួចហើយគឺណាត្រឡប់ទៅវត្តអីវិញទៅហើយគួរថាមកឆានកាខ្វេហ្នឹងហើយសុំការឡាយនិយាយទៅកាន់ញាតញោមពុទ្ធបរិស័ទពុទ្ធមេមកជនមួយចំនួនដែលគាត់តែងតែយល់ច្រឡំហ្នឹងឲ្យបានស្ដាប់ clip video ហ្នឹងផងដើម្បីកុំឲ្យគាត់យល់អញ្ចេះយល់អញ្ចោះណាហ្នឹងហើយអញ្ចឹងលុយដែលយើងប្រគេនលោកធ្វើបុណ្យជាមួយលោកអាហ្នឹងលោកយកធ្វើអីទិញអីវាជារឿងរបស់លោកឯងហ្នឹងហើយសម្រាប់យើងអ្នកធ្វើហ្នឹងគឺបានបុណ្យបានកុសលហើយហ្នឹងអញ្ចឹងប៉ុណ្ណឹងទៅចុះព្រោះអីឥឡូវយប់ជ្រៅដែរហើយដែរម៉ោងប្រមាណដែរហើយណាម៉ោងណា7កន្លះហើយនឹងអញ្ចឹងថ្មឡាយប៉ុណ្ណឹងទេគុណជាធម្មកថាក៏ដូចជាការដាស់តឿនទៅការបរិស័ទដែលណាគាត់ណាធ្លាប់រិះគន់ទៅលើប្រសងរឿងការណាចូលហាងចូលអីចេះចុះអីហ្នឹងទេអញ្ចឹងបានថ្មថាសិតតែញាតញោមមិនទាន់យល់ពីបនមិនទាន់យល់ពីធัวកាលណាបើគាត់យល់បនយល់ពីធัวអីហើយគាត់ឡើងប្រកាន់ណាហ្នឹងហើយពួកមនុស្សយើងអាការមិនយល់ពីធัวមិនយល់ពីបុណ្យកុសលហ្នឹងហើយដែលយើងធ្វើហៅថាមាននៅឧបាទានការប្រកាន់ខ្លួនហ្នឹងណាហ្នឹងហើយការប្រកាន់ខ្លួនការមាននៅមជ្ឈាទដ្ឋិមាននេះរឹងតឹងមិនចេះស្ដាប់គេស្ដាប់ឯងគឺយើងមាននៅឧបាទានហ្នឹងឯងហ្នឹងហើយបើញាតញោមអញ្ចឹងហើយរឿងពិបាកបន្តិចហ្នឹងហើយរឿងពិបាកទោះតែញាតញោមត្រូវការសិក្សាស្វែងយល់ពីធัวអាអ៊ីច្រើនបន្តិចទៅបានគាត់ណានិយាយទៅឆាប់យល់ហ្នឹងហើយយ៉ាងប៉ុណ្ណឹងទៅចោះនឹងចម្រើនពលាញាតញោមដែលចូលមើលណាទាំងញាតញោមក្នុងប្រទេសក្រៅប្រទេសទាំងអស់ហើយកុំភ្លេចណាជួយចុច like និង share នេះជា page ថ្មីថ្មាញាតញោមនឹងថ្មាមិនសូវបាន like ទេ page ថ្មីនឹងព្រះច័ន្ទថ្មា like នៅក្នុង account អញ្ចឹងកុំភ្លេចជួយចុច like share page ថ្មាមួយផងហើយសូមជួយបុតជួយកសលញាតញោមទាំងអស់គ្នាណាបានសុខបានចម្រើនអនាគតជាតិញាតញោមសូមឲ្យបានរួចណាចាក់ទុកនឹងរួចផុតទុកគ្រប់គ្នានៅពេលដែលអនាគតជាតិសូមឲ្យការទួននៅសាសនាព្រះសិអាមេត្រីនឹងបានស្ដាប់ពធព្រះអង្គណាមួយគេថាពីយេថាតាមឧបនិស្ស័យរបស់ញាតិញោមគ្រប់គ្នានៅពេលនេះខ្ញុំគណៈអាត្មាភិក្ខុបើសួតសូមចម្រើនណាប៉ូលា